ស់រងចាំពេលឆ្លងទន្លេផឹកវាលធំម៉ែនឺក៏ចុំម៉ាក់ចុំណាំសំឡេងកូនតូចតូចពីផ្ដាំផ្សះផ្សាំទ្រុងម៉ែឲ្យជាពិតម្ដាយលើកូនស្គួនI'm not dying.